ដល់ឡាយតាកតងទៅនឹងហេតុការណ៍ព័ត៌មានចោរកម្មវិញម្ដងគឺបានឲ្យដឹងថាយុវជន2នាក់ដែលជាសិស្សវិទ្យាល័យនៃផ្សារដើមថ្កូវត្រូវបានកម្លាំងសមត្ថកិច្ចខណ្ឌចំការមនខត់ខ្លួនក្រោយពីធ្វើសកម្មភាពឆក់ទូរស័ព្ទបានសម្រេចពីស្ត្រីម្នាក់ចិនសង្ស័យ2នាក់ដែលជាសិស្សវិទ្យាល័យផ្សារដើមថ្កូវបានធ្វើសកម្មភាពឆក់ទូរស័ព្ទពីស្ត្រីម្នាក់បានសម្រេចតែត្រូវបានសមត្ថកិច្ចចាត់ខណ្ឌចំការមនខត់ខ្លួនហេតុការណ៍នេះគឺបានកើតឡើងកាលពីវេលាម៉ោង10ព្រឹកនៅថ្ងៃទី5ខែតុលាឆ្នាំ2017នៅខាងក្រោយអនុវិទ្យាល័យបឹងកេងកងផ្លូវលេខ71នៅសង្កាត់បឹងកេងកងទី1ខណ្ឌចំការមនរាជធានីភ្នំពេញចិនសង្ស័យទី1គឺមានឈ្មោះថាចើបណ្ដាជាអ្នកឆក់ភេទប្រុសអាយុ16ឆ្នាំជាសិស្សវិទ្យាល័យភាសាដើមថ្កូវដែលស្នាក់នៅផ្ទះលេខ94ផ្លូវលំសង្កាត់បឹងទំពុនខណ្ឌមានជ័យចិនសង្ស័យទី2គឺមានឈ្មោះថាចាឈិនច័ន្ទមករាភេទប្រុសអាយុ16ឆ្នាំស្នាក់នៅផ្ទះលេខ 37A ផ្លូវលំចាស់សង្កាត់បឹងទំពុនខណ្ឌមានជ័យបើតាមប្រភពចាប់ព័ត៌មានពីកន្លែងកាត់ហេតុក៏បានដឹកថានៅមុនពេលកាត់ហេតុចាស់គេឃើញជនសង្ស័យពីអ្នកខាងលើនេះបានជិះម៉ូតូមួយគ្រឿងម៉ាក Honda C125 ពណ៌ខ្មៅពាក់ផ្លាកលេខភ្នំពេញ1ចាស់ GK7153 បានធ្វើដំណើរតាមបណ្ដោយផ្លូវចាស់លេខ71លុះមកដល់កន្លែងកាត់ហេតុខាងលើស្រាប់តែជនសង្ស័យខាងលើបានធ្វើសកម្មភាពឆក់ទូរស័ព្ទដៃមួយគ្រឿងម៉ាក ស៊ីងតិចចាប់បានសម្រេចពីជនរងគ្រោះដែលកំពុងតែជិះម៉ូតូម្នាក់ឯងបានសម្រេចតែខណៈពេលនោះកំពុងសមត្ថកិច្ចខណ្ឌចំការមនកំពុងតែល្បាតក៏ប្រតិខើជនសង្ស័យទាំងពីរអ្នកធ្វើសកម្មភាពឆក់ក៏បានដេញរហូតមកដល់ចាត់ទួលទំពូទៅជនសង្ស័យទាំងពីរអ្នកបានផ្ដួលម៉ូតូចោលហើយខាត់ខ្លួនបានទាំងពីរអ្នកតែម្ដងបច្ចុប្បន្នជនសង្ស័យនឹងម៉ូតូត្រូវបានកម្លាំងសមត្ថកិច្ចខាត់ខ្លួនបណ្ដោះអាសន្ននៅអធិការដ្ឋាននគរបាលខណ្ឌចំការមនដើម្បីចាត់ការបន្តទៅតាមនីតិវិធី។